ទូលមកគេបញ្ចូលមកទៅហើយហើយទៅមកសុំគេនៅ3ថ្ងៃទៅទីហើយពេលហ្នឹងឆ្កែលូពេញនឹងមកថ្ងៃថ្ងៃចាស់បងហើយគាត់ច្អល់ហើយគាត់ថាឲ្យខ្ញុំបិទទ្វារទៅសោកមកគាត់មើលឃើញយ៉ាងហ្មងបាទគាត់មើលឃើញគាត់ច្អល់ហ្មងណាគេមកគេចូលមកគាត់បិទទ្វារគេស្លៀកពាក់សោះចិត្តតែនិយាយលូងចិត្តគាត់ថាបាទមិនជោគទេនិយាយលូងទៅខ្ញុំឲ្យម៉ែទៅណាទេគាត់ថាម៉ាក់ប្រសពមកណា3ថ្ងៃទេគាត់យកគាត់ដូចគាត់ដឹងមុនយ៉ាងគាត់ថាហៅបងប្អូនគាត់មកជួបជុំមកហើយតែ3ថ្ងៃក្រោយមកណាគាត់ខូចមែនបាទគាត់ខូចគាត់ខូចបើជាបាត់ប្រដ7ថ្ងៃបាទ6ថ្ងៃស្អែកចូល7ថ្ងៃនៅយប់មួយហ្នឹងទៅក្នុងបន្ទប់ម៉ាក់ខ្ញុំអ្វីដែលសកម្មភាពម៉ាក់ខ្ញុំនៅរួមហ្មងគឺគាត់ធ្វើជាងអស់បងតួបងបើកទ្វារចេះហ្មងបើកហើយលឺក៏អោបបាត់ពឹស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 ហ្មងមុងអង្គើហ្មងមុងហ្មងមុងឡើងអង្គើហ្មងតែប្រអួយអីមានខ្យល់មានអីចូលដែរអត់មានទេអត់មានទេបងហើយចានស្នាំងរៀបគុកកកកកកហ្មងចានស្នាំងគឺលើកដាក់លើកដាក់លើកដាក់រៀបចឹងហ្មងឈោមមើហ្មងឈោមមើឈោមមើឈោមមើចឹងឯងទាំងអស់គ្នាហ្មងនេះគឺរឿងពិតហ្មងខ្ញុំអត់មិនផ្លែងបំផ្លៃហ្មងគឺទាំងបងប្អូនទាំងអស់7 8នាក់ងើបឈោមមើហ្មងបងគ្រូ3ឃើញទាំងអស់ហ្មងឃើញចឹងសកម្មភាពឃើញសកម្មភាពតែអត់ឃើញម៉ាក់ឯងយូរពេលហ្នឹងចិត្តខ្ញុំមួយចិត្តមួយគេថាខ្ញុំចង់ចូលឲ្យឃើញឲ្យច្បាស់វាពិតប្រាកដថាម៉ាក់ខ្ញុំមែនអត់តែចិត្តមួយអារម្មណ៍នេះធ្វើអត់បានហ្មងខ្ញុំមិនជឿថាមនុស្សណាក៏បត់កោមនឹងរស់ក៏បត់កោទេខ្ញុំនិយាយត្រង់ហ្មងតែនៅថ្ងៃមួយហ្នឹងខ្ញុំឃើញចាស់ស្ដាយពិតហ្មងគាត់តែ3នាក់តាកាស្រីគាត់ហ្នឹងអ្នកឲ្យកូនចៅដឹកហ្នឹងគាត់ឈរបជាជាហើយខ្ញុំមិនចាប់អារម្មណ៍មើលគាត់ថ្ងៃហ្នឹងដល់ពេលខ្ញុំម្លៃបងទឹករបស់គាត់ហ្នឹងខ្ញុំងាកមើលទៅឃើញគាត់3នាក់តែបងមួយអត់មានក្បាលទេផ្ទះមួយហ្នឹងមានមនុស្សនៅវិញណាបងខ្ញុំដបដាជិះមកតែបងខ្ញុំនិយាយទៅឃើញស្ទុំខ្ញុំឃើញផាយជាវែងផាយជា5ម៉ែត្រវាវាមករខ្ញុំវាចេញពីជាងមកបងបាទវាវាជិះមកទូចទៅពេលមកខ្ញុំធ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 ំឈរក្បួននេះហើយបោកភ្នែកញឹមធ្វើឲ្យយើងខ្លាចបាទសូមអនុញ្ញាតគោរពនឹងជំរាបសួរដល់ពុកម៉ែបងប្អូនលោកយាយលោកតានិងប្រិយមិត្តដែលនិយមតាមដាននិងគាំទ្រនៅកម្មវិធីរាត្រីរំភើបនៅក្នុងសប្តាហ៍នេះជួបគ្នាសាជាថ្មីម្ដងទៀតជាមួយនឹងខ្ញុំបាទសេនជំនោចា៎អ្នកខ្ញុំលំអងក្នុងសប្តាហ៍នេះក៏បានវិលមកជួបបងប្អូនជាថ្មីម្ដងទៀតដែរចា៎តែសូមអធិស្ឋានបងប្អូនផងព្រោះអីអត់សូវមានកម្លាំងណាស់ឡើយទេនៅឈឺយើអត់សូវបានសួរភ្ញៀវកិត្តិយសហ្មងទេហើយណាមួយបាទឆ្នាំច្រើនទៅតិចហឹងអញ្ចឹងទៅអត់សូវស្រួលខ្លួនចាអញ្ចឹងអត់សូវមានវោហារទេហើយលោកកំណោមមួយរយៈនេះមិនដែរសុខសប្បាយទេបែកគ្នានេះនិយាយរួមទៅថតម្នាក់ឯងវាអត់សូវបែកទឹកលុយដែរវគ្គហ្នឹងក៏និយាយមួយខាងអ្នកគ្រប់គ្រងកម្មវិធីដែរថាវាថាមកកាត់ខ្ញុំតែឯងទៀតប៉ុន្តែលុយខាងចំណែកខាងវិធីការនេះហ្នឹងត្រូវតែមកខ្ញុំទាំងអស់ព្រោះយើងម៉ៅផ្ដាច់វិធីការនេះដូច3នាក់ដែរលោកចំណោម3នាក់ព្រោះគាត់ជាប់បើកហាងអស់ហើយឥឡូវហាងម្នាក់ទី3ហើយគាត់មានពេលណាថតមួយយើងទៀតនៅតែខ្ញុំហ្នឹងអត់មានអីបើកគេហ្នឹងបើកតែទ្វារផ្ទះចេញចូលអត់មានកម្រងបើកអីលោកចំណោអត់តាន់ទេព្រោះយើងនៅមានកម្រិតនៅឡើយ
ាហើយលើថាអ្នកនាងលំអងនោះបើកអីនៅបឹងស្នោនោះមិនហីខាងសាឡនណាចាតែសំភ័សអត់ទាន់ដំណើរការណាដំណើរដំណើរតាមួយមួយប៉ុន្តែធ្វើអត់ទាន់ហើយនៅធ្វើបាយធ្វើអីទៀតអត់ទាន់រួចរាល់ចាហ្នឹងហើយជូនពរឲ្យជោគជ័យទាំងអស់គ្នាទៅវិធីការនេះយើងទាំង2ទាំង3ហ្នឹងណាអញ្ចឹងយើងសំណេះសំណាលប៉ុណ្ណឹងចុះអ្នកនាងលំអងនោះដែលសារតែភ្ញៀវកិត្តិយសយើងក្នុងសប្តាហ៍នេះគាត់អញ្ជើញមកពីឆ្ងាយណាបាទប៉ុន្តែមុននឹងយើងជួបជាមួយនឹងភ្ញៀវកិត្តិយសនៅក្នុងសប្តាហ៍នេះសូមជួបជាមួយនឹងម្ចាស់ឧបត្ថម្ភកម្មវិធីបន្តិចសិនទៅកាយធម្មជាតិបតុមវ័នពោពេញដោយសារធាតុរ៉ែសំខាន់សំខាន់ការពារសុខភាពឆ្អឹងរក្សាលំនឹងសម្ពាធឈាមនិងកម្រិតជាតិស្ករ pH រហូតដល់ 7.9 ធ្វើឲ្យសុខភាពរហូតក្មេងជាងវ័យពីធម្មជាតិពេលក៏មកលៀនដឹកដល់គេហាក់ថានក្លៀមថ្មដាផារ៉ាដាយរីសតមានទីធ្លាធំទូលាយទឹកជ្រោះធម្មជាតិជ្រលងភ្នំយ៉ាងស្រស់ស្រាយនិងមានកន្លែងកំសាន្តយ៉ាងច្រើនដូចជាកន្លែងបោះតង់ជាប់មាត់ទឹកស្ពានយោលអាងហែលទឹកផ្ទះបឹងគីឡូដាច់ដាច់ពីគ្នាមានផ្ទះវិឡានិងអាងហែលទឹកជាលក្ខណៈ private កញ្ចក់សម្រាប់អង្គុយលេងនិងអាចកុំងអាហារបានគ្រប់មុខយ៉ាងឆ្ងាញ់ពិសានិងមានកន្លែងក្មេងលេងយ៉ាងសុខសុវត្ថិភាពទីតាំងនៅលើផ្លូវជាតិលេខ55ស្រុកវាលវែងខេត្តពោធិ៍សាត់នៅជិតព្រំដែនខ្មែរថៃត្រឹមតែ10គីឡូម៉ែត្របាទសួរបាទខ្ញុំសួរបាទខ្ញុំសួរបាទមានឈ្មោះអីដែរខ្ញុំបាទឈ្មោះវរៈបុត្រខ្ញុំបាទមានស្រុកកំណើតនៅខាងសុកស្អាងភូមិបៃស្នាយឃុំបៃកោសុកស្អាងខេត្តកណ្ដាលបងតែបច្ចុប្បន្នខ្ញុំបានទៅរស់នៅខាងខេត្តឧត្តរមានជ័យបានអញ្ជើញមកនេះពីស្អាងឬក៏មកពីឧត្តរមានជ័យបច្ចុប្បន្ននៅនៅខេត្តឧត្តរមានជ័យបងខ្ញុំមកខ្ញុំជឿមកពីខាងឧត្តរមានជ័យវិញអញ្ចឹងហើយលើខាងក្រុមការងារខ្ញុំថាមកចាំមួយថ្ងៃមុនហ្នឹងបាទមកចាំតាំងប្រៅបងអើយឡើងនេះឡើងហេតុហេតុតែចង់ចែកលេងនៅសាច់រឿងហ្នឹងបាទបងបាទអញ្ចឹងហើយហ្នឹងមិនបានដាក់អាវកីឡាដោយសារខ្ញុំស្រឡាញ់កីឡាហើយមកខ្ញុំគូកីឡាផងអញ្ចឹងបងអូអញ្ចឹងមើលឥឡូវប្រហែលតែមើលគូកីឡាហ្នឹងកីឡាយ៉ាងម៉េចដែរខ្ញុំខាងកីឡាបាល់ទាត់បាល់ទាត់ហ៎បាទបាទគ្រូបង្វឹកហ្មងបាទហ្នឹងគាត់ថាខ្ញុំស្រឡាញ់ផ្នែកវិស័យហ្នឹងហើយក្នុងភូមិឃុំសង្កាត់ហ្នឹងខ្ញុំចង់បដិបដាកីឡាឲ្យក្មេងៗគាត់ចំនួនក្រោយចេះលេងកីឡាបានច្រើនអញ្ចឹងបងបាទហើយខ្ញុំបាទពួកគាត់អួយត្រឹម15 6ឆ្នាំពួកគាត់ជាយុវជនសិស្សសាលាហ្នឹងហើយប្រគួតគាត់ដើម្បីយកដឹកនាំគាត់ទៅប្រគួតតាមខេត្តនានាអញ្ចឹងហ្មងបាទបាទប៉ុន្តែធ្លាប់បានចូលរួមប្រគួតក្នុងកម្មវិធីធំធំនេះធ្លាប់ចូលរួមប្រគួតពានសម្ដែងនៅខាងខេត្តបន្ទាយមានជ័យអញ្ចឹងហើយលេងនៅខេត្តឧត្តរមានជ័យយើងផ្ទាល់បាទតែប៉ុណ្ណឹងបាទហើយនៅទទួលសិស្សទៀតដែរនិយាយរួមទៅខ្ញុំមិនសូវមានពេលដែរពេលខ្លះក៏ខ្ញុំធ្វើការផងតែនេះខ្ញុំបាទពួកគាត់អញ្ចឹងហ្មងបាទនិយាយរួមលក្ខណៈថាខ្ញុំធ្វើការពេទ្យសាស្ត្រតពួកគាត់ក៏រៀនដែរបាទតែគាត់ទៅពេទ្យសាស្ត្រតបានគាត់ធ្វើការវឹកហាត់ពួកគាត់បាទបាទហើយពេលត្រូវការមានការប្រគល់អីចឹងទៅបានខ្ញុំស្នើសុំពីនាយកសាលាគឺក៏ឲ្យសុំលិខិតឯស្នាភូមិគប់សង្កាត់ដើម្បីមកប្រគល់ទៅប្រគល់ចឹងបាទបាទចឹងក៏លើថាប្អូនខ្ញុំហៅថាប្អូនចឹងណាបាទតែយុគក៏មិនច្រើនជាងខ្ញុំដែរក៏លើថាមានសាច់រឿងចង់ចែកលេខដែរណាបាទយល់ព័ន្ធទៅនឹងអីដែរសាច់រឿងដែលបងអូនចង់ប្រាប់បងណាគឺរឿងទី1ហ្នឹងគឺចង់និយាយពីម៉ាក់ខ្ញុំបាទម៉ាក់ហ្នឹងយ៉ាងម៉េចដែរយល់ម៉ាក់ហ្នឹងក៏បានខូចចឹងតែប៉ុណ្្នឹងគាត់ខូចណាបាទបាទចឹងដើម្បីកុំឲ្យទស្សនិកជនតន្ទឹងរង់ចាំយូរនោះសូមអញ្ជើញបងអូនចែកលេខតែម្ដងបាទសូមសូមគ្រប់នឹងជាពិសួរដល់ពុកម៉ែបងអូនក៏ជាអ៊ំពូមីងបងប្រុសបងស្រីដែលតែងតែគ្រប់គ្រងដល់កម្មវិធីត្រឹមធុតថ្ងៃផងណាខ្ញុំបាទមានរឿងដែលថាខ្ញុំចង់និយាយជិះពីចិត្តគឺរឿងអ្នកម្ដាយរបស់ខ្ញុំផ្ទាល់ផងដែរដែលសកម្មភាពរបស់ខ្ញុំបានឃើញគាត់ផ្ទាល់ផងដែរបាទតើដំបូងឡើយមិនដែរ
វាផ្សឹកស្រួលអួលអាក់ក្នុងចិត្តពេកហ៎ដំបូងឡើងម៉ាក់ខ្ញុំគាត់អត់ទាន់ខូចទេបងពេលហ្នឹងគាត់ខ្ញុំព្យាយាមមើលគាត់ថាថ្ងៃថ្ងៃមួយនោះដឹកសំណោះមិនដែរណាឥឡូវសម្រួលចិត្តតិចសិនបាននិយាយកើតណាតែឥឡូវចាប់ផ្ដើមពីដំបូងពីយ៉ាងម៉េចកើតតែគាត់អត់ទាន់ស្លាប់គាត់អរប្រាប់ខ្ញុំទៅជាកូនណាគេមកយកម៉ាយចឹងបងបាទប្រាប់ថាម៉េចគាត់កូនឯងគេមកយកម៉ាយអូគេប្រាប់ថាកូនឯងគេមកយកម៉ាក់ហើយណាបាទនេះពេលហ្នឹងគឺខ្ញុំថ្ងៃម៉ោងឲ្យជាម៉ោង1ថ្ងៃបងពេលហ្នឹងគាត់ឈឺដែរអត់បាទគាត់ពុំដែរសម្រាប់ឈឺអូនៅតែម្ដងឯងហ្នឹងពេលគាត់ចោះថាកូនណាគេមកយកម៉ាក់ហើយពេលហ្នឹងបងគាត់នៅដែរហើយប្រាប់យើងគាត់ធ្វើការបាទបាទខ្ញុំបីគាត់គាត់ថាកូនម៉ាក់គេមកយកម៉ាក់ទៅហើយអីតែមកសុំគេនៅលបីថ្ងៃទៅទីអីពីនឹងឆ្កែលូពេញនឹងមកថ្ងៃថ្ងៃចាស់បងហើយគាត់ចោលគាត់ថាឲ្យខ្ញុំបិទទ្វារទៅសោកមកគាត់មើលឃើញយ៉ាងហ្មងបាទគាត់មើលឃើញគាត់ចោលហ្មងណាអូខេមកគេចោលមកគាត់បិទទ្វារគេស្លៀកពាក់សោកខ្ញុំចិត្តតែនិយាយលូងចិត្តគាត់ថាម៉ែមិនជោគទេនិយាយលូងខ្ញុំឲ្យម៉ែទៅណាទីតាមប្រសពុយបានតែ3ថ្ងៃទេទីគាត់នេះគាត់ដូចគាត់ដឹងមុនយ៉ាងគាត់ថាហៅបងប្អូនគាត់មកជួបជុំមកហើយគាត់ថាអញបិទទ្វារគាត់ចាប់តែមិនទេគាត់បិទទ្វារទៅគេមកច្រើនណាស់គេមកយកមកអីស្ទីគាត់សោកមកគាត់មើលឃើញយ៉ាងហ្មងបាទគាត់មើលឃើញគាត់ចោលហ្មងណាគេមកគេចោលមកគាត់បិទទ្វារគេស្លៀកពាក់សោគាត់ថាគេស្លៀកពាក់សោមក4 10នាក់ថ្ងៃទី1ហើយអត់អីទេដល់ហើយថ្ងៃទី2ទៀតគាត់តែនិយាយពាក្យដែរគាត់ថាគេមកយកមកឲ្យរយៈពេល3ថ្ងៃទីមកអើគាត់ឈឺអត់ទេគាត់ឈឺមែនគាត់ទឹកនោះប្រៃមកគាត់បាក់ការចុងក្រោយគាត់ថាមកសពុយបាន3ថ្ងៃទេទីគាត់ព្យាយាមមកខ្ញុំនឹងមើលថែបងប្អូនហើយនឹងចៅគាត់ចឹងបងថាបាក់ឲ្យទេដោះឲ្យទៅចាប់ពី3ថ្ងៃមែនបងបានពី3ថ្ងៃហ្នឹងគាត់នេះគាត់ដូចគាត់ដឹងមុនយ៉ាងគាត់ថាហៅបងប្អូនគាត់មកជួបជុំមកឲ្យដោះឲ្យទៅមករយៈក្រោយមកក៏គាត់បានខូចទៅទេតែ3ថ្ងៃក្រោយមកហ្នឹងគាត់ខូចមែនបាទគាត់ខូចគាត់សន្យាគាត់សុំឲ្យបាន3ថ្ងៃទេហើយខ្ញុំក៏ព្យាយាមនិយាយលួងគាត់ដោះឲ្យគាត់ខូចបានមួយយ៉ាងមកខ្ញុំគាត់ខូចបាន7ថ្ងៃបង7ថ្ងៃទៅនិយាយលួងមកអត់បាន7ថ្ងៃបាន7ថ្ងៃសុបោបានតែ6ថ្ងៃទេ6ថ្ងៃនិយាយលួងខ្ញុំបោមកក្រោយទៅពេលម៉ាក់ខ្ញុំពេលគាត់ខ្ញុំចាស់គាត់នៅរស់តែគាត់សម្រាប់អត់លក់អីចឹងមិនថាស្មោះណាពេលណាទេបងបាទគឺគាត់តែងតែបត់ក្រអាវគាត់រៀបចំចានស្នាងទុកដាក់គាត់ជាមនុស្សចាស់គាត់គឺគាត់ស្ដាយរបស់របរគាត់ណាអ្នកណាដែលធ្វើរបស់របរគាត់បាក់បាយគឺគាត់ខឹងណាគាត់ខូចបាត់ជាបាត់ដល់7ថ្ងៃបានតែ6ថ្ងៃស្អែកចូល7ថ្ងៃនៅយប់មួយហ្នឹងខ្ញុំគេងគឺខ្ញុំហើយយាយខ្ញុំបងខ្ញុំបងប្អូនអស់យរំទាំងសាច់ខ្លែបងប្អូនជិត6 7នេះឃើញសកម្មភាពផែនទាំងអស់គឺគាត់ម៉ោងប្រជាខ្ទង់ម៉ោងខ្ទង់2ម៉ោង2គឺស្បើលួចក្នុងខឹង
គឺពេញផ្ទះហ្មងដល់ហើយខ្ញុំគេងទៅខ្ញុំមានអារម្មណ៍ថាដូចវិញខ្លិនទៅខ្ញុំមិនចាប់អារម្មណ៍ទេដល់ហើយទៅមកស្ទុះឡើងខ្ញុំងើបទៅក្នុងបន្ទប់ម៉ាក់ខ្ញុំគឺអ្វីដែលសកម្មភាពម៉ាក់ខ្ញុំនៅរួមហ្មងគឺគាត់ធ្វើជាងអស់ហ្មងនេះគឺរឿងប៉ិតហ្មងខ្ញុំអត់មិនផ្លែងបំផ្លៃហ្មងមិនបើថាខ្ញុំនិយាយខ្ញុំឃើញតែមួយផ្នែកតែមួយខ្ញុំជឿជាក់ថាពុកម៉ែបងអូនអត់ជឿជាក់ទេតែនេះគឺទាំងខ្ញុំទាំងបងប្អូនទាំងអស់7 8នាក់ងើបឈរមើលបងងើបឈរមើលងើបឈរមើលផ្ទះខ្ញុំផ្ទះថ្មចេះតែពេលយប់បាទពេលយប់គ្រូសាមឃើញទាំងអស់ហ្មងទៅយល់មបន្ទប់បាក់គេងក្នុងចេះហើយខ្ញុំគេងអត់ក្រោបងយើងគេងបដោយបដោចេះជុំវិញចេះងើបឈរមើលទាំងអស់ទូបើកទូគឺបើកហើយមុងបត់មុងភួយមុងឡើងគើហ្មងអាគាត់ដូចថាឃើញនឹងសកម្មភាពឃើញសកម្មភាពតែអត់ឃើញម៉ាក់ឯងតែឃើញថាសកម្មអានឯងនៃបាទរបៀបថាមុំបាទទូបើកហ្មងអូយូរពេលហ្នឹងចិត្តខ្ញុំមួយចិត្តមួយគេថាខ្ញុំចង់ចូលឲ្យឃើញឲ្យច្បាស់បាទថាតើវាពិតប្រាកដថាម៉ាក់ខ្ញុំមែនអត់តែចិត្តមួយអារម្មណ៍នេះធ្វើអត់បានហ្មងវាថ្មីថ្មីពេកនៅខ្លាចដែរបាទនៅថ្មីថ្មីដែរជាម្ដាយយើងនៅខ្លាចដែរណាយូរអារម្មណ៍មួយហ្នឹងដំបងខ្ញុំថាអត់ខ្លាចតែដល់ពេលអារម្មណ៍ហ្នឹងមិនដឹងមែនដូចថ្មីថ្មីពេកធ្វើអត់បានទេបំពេញយូរស្អែកចូល7ថ្ងៃហ្នឹងតួបងបើកស្វាទេហ្មងបើកហើយលឺក៏អោបត់ភឹបភឹបភឹបហ្មងមុងអង្គើហ្មងមុងហ្នឹងមុងឡើងអង្គើហ្មងតែប្រអួតអីមានខ្យល់មិនអីចូលដែរអត់មានទេអត់មានទេបងហើយចានឆ្នាំងរៀបទុកកុកកុកក្រាមហ្មងចានឆ្នាំងគឺលើកដាក់រៀបចឹងហ្មងឈោមើហ្មងឈោមើចឹងឯងទាំងអស់គ្នាហ្មងសកម្មភាពហ្នឹងប្រហែលម៉ោងប្រហែលម៉ោងបីស្ទង2ជាងហ្មងពីយប់បាទពីយប់ជាងហើយស្កាក៏មកទៅលូមែនទែនលូហើយឡើងដំបងខ្ញុំមានបងប្រុសខ្ញុំម្នាក់បងប្រុសខ្ញុំគាត់អត់សូវជឿរឿងចឹងទេគាត់យល់ហៅថាគាត់មិនជឿរឿងចឹងហ្មងបាទតែដល់ពេលគាត់បានឃើញអ្វីតិចស្ដែងពីម្ដាយផ្ទាល់គាត់មានអារម្មណ៍ខ្ញុំជឿថាគាត់ខ្លាំងដល់សពថ្ងៃនេះបច្ចុប្បន្ននេះសូមឲ្យតែគាត់គេងក្នុងតែគាត់មិនសូវហ៊ានគេងផងបាទនិយាយត្រង់បងគាត់សូមឲ្យតែគាត់គេងណាគាត់មិនហ៊ានគេងផងក្នុងតែតែខ្ញុំដំបងខ្ញុំខ្លាចទៅពេលមួយរយៈក្រោយឃើញមកខ្ញុំទៅពេលណាយម៉ាក់យូរទៅខ្ញុំមានអារម្មណ៍អត់ខ្លាចម៉ាក់ទេតែនៅចាក់ដល់ថ្ងៃមួយគេងមកតែគាត់មិនទាន់ទៅដល់មុខអីខ្ញុំចង់ដឹងអាពេលដែលគម្រប់ថ្ងៃទី6នេះបាទដែលឃើញសកម្មភាពហ្នឹងទាំងប្អូនទាំងបងប្អូនរបស់ប្អូនហ្នឹងនាំគ្នាឈរមើលហើយយសន្និដ្ឋានថាមិនដែរពេលហ្នឹងយំគាំងហ្មងបងអត់មកអត់កមទាំងអស់គ្នាហ្មងកេះគ្នាហ្មងដបងប្រពន្ធខ្ញុំឃើញមុនគេបាទប្រពន្ធខ្ញុំឃើញកេះខ្ញុំបងតែខ្ញុំដឹងពួកខ្ញុំដឹងថាខ្ញុំមិនគេងទេខ្ញុំតែងតែលឺពាក្យចាស់និយាយថា7ថ្ងៃខ្មោចដឹងខ្លួនតែគឺខ្ញុំតែងតែខ្ញុំមិនថាមិនជឿខ្ញុំជឿតែខ្ញុំតែតែគេថាខ្ញុំចាំក្លំមើលទៅខ្ញុំដេកខ្ញុំអត់ដេកគឺខ្ញុំព្រឹមបើកភ្នែកព្រឹមមកច្រឡោតតែដល់ពេលប្រពន្ធគាត់គេងទៅគាត់អត់ឮបងគាត់ឮពេលណាគេក្នុងទប់ទឹកបើកអញ្ចឹងណាដល់គាត់ហើយបើកភ្លើងពេញផ្ទះហ្មងហ្នឹងហើយទៅគាត់ឃើញមុំគឺយ៉ាងមើលគាត់កេះខ្ញុំបងខ្ញុំក៏ងើបមកខ្ញុំមើលទៅចំមកមកហើយកេះបងទៅបងគាត់ធ្វើតាហ៊ានគាត់ងើបឈរមើលមកកាសគ្នាបងប្អូន9ពេលឈរមើលអញ្ចឹងមើលទៅសកម្មភាពឬប៉បកែវចាស់ស្នាំងឮតែមិនឃើញថាមកប៉ែងរូបរាងបាទតែមុងអីមុងគើមកបងមុងទូបើកហ្មងហើយអត់មានខ្យល់ទេ
ហើយពេលហ្នឹងបងប្អូនទាំងអស់គ្នាហ្នឹងក៏អត់មានដើរទៅចិត្តទេអត់មានបងប្អូនហ៊ានទៅអត់ទៅឈោមមើលតែពីចង្អាយចឹងហើយអត់ឆ្ងាយបងបន្ទប់ហ្នឹងឆ្ងាយប្រហែលជាប្រហែលជា10ប្រហែលជា5ម៉ែត្រទៅ10ម៉ែត្រ7ម៉ែត្របន្ទប់ហ្នឹងខណ្ឌជាងចិត្តឬក៏នៅរួមខណ្ឌតែមានទ្វារមួយបងខណ្ឌតែធ្វើទ្វារកញ្ចក់មួយចែបន្ទប់ចឹងបងរាប់តែអញ្ចឹងធ្វើបន្ទប់ម៉ាក់មួយចឹងហើយមានកញ្ចក់មួយទ្វារតែហើយយើងគេងឥតកដោបងតែកដោយើងអាចនឹងមើលឃើញក្នុងបន្ទប់ព្រោះយើងគេងបើកបន្ទប់គាត់ពេលតែម៉ាក់ខូចហ្នឹងគេអត់បិទទ្វារទេបងគឺបើកបន្ទប់ហ្មងគេបើកទ្វារកញ្ចក់គាត់ហើយអាទូម៉ាក់ហ្នឹងដាក់នៅខាងក្បាលម្នេះគាត់គឺឃើញទាំងអស់សកម្មភាពដែលទូចានស្នាប់គាត់រើមកគឺលឺទាំងអស់ប្រយ័ត្នប្រហែលរយៈពេលចង់កន្លះម៉ោងបាត់លឺបាត់លឺធម្មតាហើយក៏ឆ្កាក៏លេងលឺលេងលឺធម្មតាទៀតហើយក៏ពួកខ្ញុំឡើងគេងពេលហ្នឹងគឺចាប់ដើមអង្គុយពិសាបងប្អូនវិញណាចាំតែមិនចេះតែឃើញស្អែកដល់តែបានចាប់ដើមនិយាយនិយាយរួមក្នុងរយៈពេលថ្ងៃហ្នឹងបងនិយាយបងអូនតរយៈពេលថ្ងៃហ្នឹងគឺទាំងបងខ្ញុំចរូនមួយខ្ញុំនៅផ្ទះគាត់នៅផ្សេងតែគាត់ធ្វើឲ្យបងខ្ញុំខ្លាចបងអត់ដឹងមិនទេពួកឲ្យបងខ្ញុំទៅផ្ទះដេកលក់ទៅបាក់ខ្លួនទូភ្លឺតែគាត់ថាឃើញតែម៉ាក់ខ្ញុំទៅអង្គុយលើគ្រែគាត់ស្អែកឡើងបង6តនទេមកគោះទ្វារមកមកហៅខ្ញុំឲ្យសុំយកធូបអុជដឹកវត្ថុលោកហ្នឹងគាត់ប្រកែកគ្នាមួយបងចរលមួយដូនប្រកែកគ្នាហ្នឹងបាទបែបគាត់ថាពីចាស់ថាថ្ងៃបុណ្យសពឲ្យយើងបងប្អូនទាស់គ្នាទេចាំឲ្យសពគាត់សុខវល់វល់ហ្នឹងតែឲ្យបងខ្ញុំគាត់ប្រកែកគ្នាឲ្យដូចថាយើងធ្វើមហោសួយញ៉ាំអញ្ចឹងណាដើម្បីឲ្យភ្ញៀវគាត់បោយទៅចោលតែឲ្យទៅចាយខ្ញុំគាត់ថាមកយប់ហ្នឹងឃើញតែម៉ាក់ខ្ញុំមកអង្គុយលើគ្រែឃើញបោកភ្លើងទូកភ្លឺស្អែកឡើងគាត់មកមកអុជធូបមកអុជធូបមុខម៉ាក់ខ្ញុំហ្មងយរុំឡើងខ្ញុំឃើញស្ដាយមែនតើហ្មងអាហ្នឹងអ្វីខ្ញុំឃើញបោះសម្រាប់ម៉ាក់ខ្ញុំមួយហ្នឹងគឺថ្ងៃបន្ទាប់ទៀតដល់ដល់ពេលចាប់ដឹងមួយម៉ាក់ដល់ពេលថ្ងៃបន្ទាប់ទៀតមកប៉ុន្តែគាត់អត់ដែរបង្ហាញឲ្យឃើញអីសោះទេដល់អត់ទេបងតឹមមួយរយៈក្រោយនេះមួយរយៈក្រោយនេះគឺអាហ្នឹងខ្ញុំគេហ្នឹងលក្ខណៈថាយោសំបន្តិចខ្ញុំខែអត់យោសំទេគាត់មកទាំងស្រស់ហ្មងបាទខ្ញុំគេហ្នឹងខ្ញុំគេមកប្រហែលមក1មក6 7ថ្ងៃខ្ញុំគេអញ្ចឹងខ្ញុំគេអត់លួចស្ដាប់ខ្ញុំពីច្រើនតែខ្ញុំគេខ្ញុំនិយាយត្រង់មកខ្ញុំស្ដាប់រឿងខ្មោចហើយនឹងរឿងដូចថាដូចថាសួងអីចឹងណាបាទខ្ញុំស្ដាប់ចូលស្ដាប់លួចខ្ញុំគេលួចដល់ហើយខ្ញុំដាក់ទៅជាទៅខ្ញុំហក់បတ်ផ្លែបន្តិចខ្ញុំឃើញម៉ាក់ខ្ញុំមកចូលមកទាំងស្រស់ហ្មងចូលមកក៏ចាប់ដៃខ្ញុំហ្មងក៏ទីតែក៏ទីខ្ញុំពុបខ្ញុំមានអារម្មណ៍ថាខ្ញុំមិនតាន់ដេកខ្ញុំគិតថាខ្ញុំមិនតាន់ដេកទេបងគាត់ចូលមកចាប់ទីគាត់ឲ្យខ្ញុំចឹងអត់និយាយគាត់ចូលមកគាត់លួយទីគាត់ឲ្យខ្ញុំក៏ខ្ញុំថយម៉ាក់មិនថយទៅដល់ហើយទៅគាត់អត់និយាយខ្ញុំក៏មានអារម្មណ៍ថាមិនទៅសពទេហើយខ្ញុំខ្ជាប់ព្រឹបខ្ញុំខ្លួនចេះហ្នឹងទៅក៏ខ្ញុំភ័យច្រឡាកាំងខ្ញុំថយទៅបាក់ទ្វារខ្ញុំសម្រួលអារម្មណ៍មកស្ទុះហើយក៏ធម្មតាអត់អីទេតែរឿងមួយដែលចម្លែកបងរឿងមួយហ្នឹងថ្ងៃហ្នឹងខ្ញុំធ្វើចាស់ដីម៉ាក់ខ្ញុំចាស់ដីម៉ាក់ខ្ញុំទៅហ្នឹងខ្ញុំឃើញជាកម្មករគេណាបងអង្គុយគាត់កម្មករហ្នឹង4នាក់ប្រុស3ស្រី1ខ្ញុំទិញចាស់ដីដាក់ឲ្យម៉ាក់ខ្ញុំចឹងដល់ពេលថ្ងៃហ្នឹងដាក់នៅវត្តខាងនៅស្រុកខ្ញុំហៅវត្តព្រំស្រួលចឹងហ៎បងបាទដល់ពេលទៅដាក់ចាស់ដីទៅតបងមកខ្ញុំឮតាពាក្យចាស់ថាហៅខ្មោចកបិកមនុស្សកបតកូនណាបាទខ្ញុំមិនដាច់ជឿទេបងហើយខ្ញុំអត់ជឿថាមនុស្សណាកបតកូននឹងរស់កបតកតទេខ្ញុំនិយាយត្រង់មកតែនៅថ្ងៃមួយនោះខ្ញុំឃើញចាស់ស្ដាយពិតបងគាត់តែ3នាក់
តកាស្រីគាត់ណាអ្នកឲ្យកូនចៅដឹកហ្នឹងគាត់ឈោបជាជាហើយខ្ញុំអត់ចាប់អារម្មណ៍មើលគាត់ថ្ងៃហ្នឹងដល់ពេលខ្ញុំម្លៃបងទឹកដល់គាត់ហ្នឹងខ្ញុំងាកមើលទៅឃើញគាត់3នាក់តែបងមួយអត់មានក្បាលទេចម្ងាយប្រហែលយូរផាជា5ម៉ែត្រទៅ3 4ម៉ែត្រវិញឈោបបីក្រុមតែគាត់នៅលើគាត់គេតអាខ្នាស់ណាដាក់បិទស៊ីម៉ង់នោះបងរូបភាពហ្នឹងយូរខ្ញុំមានអស់មានរូបភាពបាទខ្ញុំបាញ់បានខ្ញុំបានបាញ់ទៅចូលភេកខាងបងណាមនុស្សខ្ញុំមើលទៅគាត់មានក្បាលតែសកម្មភាពធម្មតាតែគាត់អត់មានក្បាលកំពត់ក្បាលហ្មងតែក៏លោកគាត់បាំងអីទៀតអត់ទេបងអត់ទេខ្ញុំគាត់ឃើញខ្ញុំថាវាស្លន់ពេកហើយខ្ញុំសុំគាត់ជិះម៉ូតូមុនទៅតែខ្ញុំភ័យមែនតែពេលហ្នឹងហើយឥឡូវខ្ញុំមកដល់ផ្ទះខ្ញុំតេទៅលេខតកែថាបងស្រីកូនចៃបងឲ្យម្នាក់មើលបងប្រុសមួយហ្នឹងពាក់អាវខ្មៅហ្នឹងពាក់អាវទ្រហេតឲ្យខ្មៅហ្នឹងគាត់សួយតិចទៅព្រោះខ្ញុំឃើញគាត់អត់មានក្បាលទេហើយខ្ញុំបាញ់រូបគាត់មើលទៀតហើយគាត់គាត់ថាអរគុណហើយគាត់ហៅគ្រូសាស្ត្រគាត់ទៅផ្ដោះគ្រូឲ្យគាត់ចឹងទេណាបងបាទឲ្យទៅគាត់អត់អីទេតែហ្នឹងដឹងគាត់មិនទេខ្ញុំអត់ដឹងគាត់បានតែប្រាប់គាត់ប៉ុណ្្នឹងឯងបងតែគាត់ហ្នឹងមនុស្សមែនតើមនុស្សបងមនុស្សមែនតើគាត់ជាមនុស្សគាត់បើចាំគាត់កូនចៅស៊ីស្នូគេលើកអីលើកអីចឹងណាបងបាទអានេះគេហៅថាគ្រូឲ្យប្រភ្នូលអីមុនមិនល្អណាបាទពាក្យខ្មែរយើងពីដើមមកខ្មែរយើងពីដើមមកអាសាឃើញចឹងឃើញតែធំប្រកចុះមកក្រុមមកអត់មានក្បាលអត់មានទេបងអត់មានទេយល់ទេគាត់អោនចឹងអោនទៅអោនធ្វើគឺមើលទៅគេមានជុំគ្នាបងបងស្រីអ្នកតកាក៏ឃើញហើយបងប្រុសធ្វើជុំគ្នាចិត្តគ្នានឹងឃើញអស់ហេតុគាត់នៅកណ្ដាលគាត់ទៅណាក៏មើលឃើញមើលឃើញហ្មងមើលទៅឃើញតែខ្លួនធម្មតាមើលក៏គាត់ក៏ឈប់មើលបែបហ្នឹងខ្ញុំមានទាំងវីដេអូមានទាំងរូបភាពខ្ញុំបាញ់ចុចចូលเพจបងដែរខាងเพจរឿងធុនហ្នឹងណាបងគាត់មើលដែរខ្ញុំមានសកម្មភាពទាំងអស់ប៉ុន្តែគាត់អត់ក្រោយមកក្រោយពីប្អូនប្រាប់គាត់ហើយក៏អត់មានជួបបញ្ហាអីទេនៅរំពេលហ្នឹងខ្ញុំអត់បានសួរនាំគាត់ទេប្រហែលណាស់ថាខ្ញុំគាត់ប្រាប់តកៅតកៅតែហៅគាត់ទៅសួរទឹកសួរចਿੰងចឹងហ្នឹងបងដល់គ្រោះចਿੰងទៅហើយក៏ខ្ញុំអត់បានសួរគាត់ទៀតប្រហែលពេលហ្នឹងបើជន់គាត់ហ្មងយើងគាត់នៅក្មេងហ្នឹងប្រហែលជាខ្ទង់ខ្ទង់20ក្រាស់បងហ្នឹងចារឿងបន្តទៀតមានអីបន្តរឿងបន្តទៀតហ្នឹងរឿងខ្ញុំឃើញពីទាំងការហ្នឹងកែមន្តតូចបងបាទមន្តតូចហ្នឹងនៅថ្ងៃមួយហ្នឹងខ្ញុំលេងពួនសញ្ញេបងមិត្តភក្តិគាត់ពួនសញ្ញេហ្នឹងមិនទេដូចថាយើងលេងពួនបើថាយើងប៉ាអញ្ចឹងបងប៉ាអញ្ចឹងលេងគ្នា5នាក់ពេលចាញ់ហ្នឹងអ្នកដែលចាញ់ហ្នឹងគឺដាក់រោមអ្នកដែលឈ្នះអ្នកឈ្នះក៏ពេលឥឡូវឃើញបងមួយបងសញ្ញេបងថ្ងៃអញ្ចឹងណាដល់ហើយអ្នកពួនអ្នកលពួនហ្នឹងគឺមិនក៏ឲ្យអ្នករោឃើញដល់លេងចាប់ដល់ម៉ោងទៅទីតុងមិនដល់ជាងហើយកាន់នៅខាងខ្ញុំអូស្មាច់ហ្នឹងពីច្រើនសុកហ្នឹងតែម៉ោង10ដល់គឺគេហើយតែមួយសុកព្រៃបងជំនាន់ហ្នឹងបងបាទសុកព្រៃដល់ពេលហើយខ្ញុំដាស់មកវិញគេអស់ហើយខ្ញុំមកពាក់ពួកម៉ាក់ខ្ញុំមិនដឹងថាអ្វីខ្ញុំឃើញហ្នឹងជាខ្មោចឬក៏ជាលក្ខណៈមនុស្សក្រាស់ភពឯងខ្ញុំឃើញតែស្ដាយបងយល់មនុស្សហ្នឹងខ្ញុំដាស់មកអង្គរមនុស្សទូចយល់លក្ខណៈមានដៃមួយជើងភ្នែកធំធំដៃក្បាលតែងោលហើយខ្មៅគុលកពុះនេះបងនេះផ្ទះមួយហ្នឹងមានមនុស្សនៅវិញណាបងខ្ញុំដាប់ដាស់ជិះមកតែបងមួយពួកមកអាដាស់ដល់ទេហើយដល់កែងខ្ញុំងាកទៅមិនឃើញស្ទង់មិនឃើញផាជាវែងផាជា5ម៉ែត្រវាមករខ្ញុំវាចេញពីជាងមកបងបាទវាជិះមកទូចទៅពេលមកជិះធំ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 ឈរកពុះនេះហើយបោកភ្នែកញឹមធ្វើ
អូយើងខ្លាចតែខ្ញុំមិនខ្លាចខ្ញុំឈប់ខ្ញុំដូចខ្ញុំវាផ្លាយខ្ញុំគេថាវាមិនដែរឃើញភ្នែកក៏ធំធំក្បាលទាំងហើយទាំងស្រែតស្រែតនៅគោលទាំងងើលហ្មងហើយខ្ញុំក៏ខ្ញុំថយខ្ញុំហៅពួកម៉ាក់ខ្ញុំថាពួកម៉ាក់ថាហើយពួកម៉ាក់ក៏ដើរចូលមកវាអើមើលដែរអើមើលវាឃើញពីរនាក់វាខ្លាចបាទហើយវាថយមកបាត់មកថយបាត់ឈឹងហ្មងហើយខ្ញុំដូចជាធម្មតាដូចកាន់វាខ្មែងទៅដកខ្លាយរឿងយ៉ាងចឹងហ៎បងដកអត់ឲ្យខ្លាយរឿងយ៉ាងចឹងហ្មងតពួកតែគេងធម្មតាទេតែនៅថ្ងៃមុននោះខ្ញុំដឹងថាគាត់ស្លាប់ស្អីតែគេថាបាជាចោចងប្រាក់អីមួយនៅមនុស្សក្បាលអត់មានសក់ហ្នឹងហ៎អត់ទេបងនឹងចប់ហីចប់ហ្នឹងបាទតែនៅថ្ងៃមួយនោះទៀតខ្ញុំឃើញរឿងថ្មីមួយទៀតបាទរឿងមួយទៀតហ្នឹងមនុស្សស្អីម្នាក់មនុស្សម្នាក់គាត់ដំបូងខ្ញុំគេថាមនុស្សធម្មតាបងតែដល់ពេលថ្ងៃទី1គាត់ឲ្យខ្ញុំឃើញលក្ខណៈស្លៀកដូចបងអញ្ចឹងហើយសក់គាត់វែងបាទតែអត់ចំណាស់មកគាត់នៅក្មេងឯងគាត់ឲ្យខ្ញុំហេឲ្យខ្ញុំឃើញម្នាក់ឯងឯងហើយគាត់ឲ្យខ្ញុំឃើញគាត់ដើរហើយឲ្យឃើញម្ដងមិនដប់ទេតែម្ដងខ្ញុំឃើញហ្មងយប់ឯងបាទមិនដប់យប់គឺឲ្យខ្ញុំឃើញហ្មងថ្ងៃទី1ខ្ញុំអត់ចាប់អារម្មណ៍ទេថ្ងៃទី2ទៀតខ្ញុំឃើញកដាពុបកដាទៅកន្លែងប្លង់កដាហ្មងដល់ថ្ងៃទី1ក៏ជួបហ្នឹងណាកដាដល់ផ្លេក1យរុំដល់ដល់ផ្លេក1កន្លែងទេក៏មានមនុស្សនៅហ្មងកដាទៅអង្គុយមួយស្ទុះក៏ឈរហើយក៏អង្គុយហើយខ្ញុំកដាតាមមើលដល់ដល់តែខ្ញុំមិនដាគៀកគាត់ទេដល់ប្រហែល7 8ម៉ែត្រពីគាត់ដល់ហើយគាត់នាំខ្ញុំវៀងដាទៅផ្លូវមួយទៀតដាខ្ញុំស្ដាប់ដាគាត់ដល់លោកមើលលោកទៅពេងអានថ្ងៃទី1បងថ្ងៃទី1ខ្ញុំប្រាប់ពួកមិត្តភ័ក្ដិដែលលេងពួនមួយគ្នាបន្ទួយអត់ដល់ម៉ោង6 7ពួកខ្ញុំដឹងឲ្យជុំជុំគ្នាហ្មងម៉ោង6 7គឺដឹងឲ្យជុំជុំគ្នា4 10នាក់មិត្តភ័ក្ដិនឹងមានស្រីប្រុសរត់លេងហ្នឹងឯងដល់ថ្ងៃទី2ទៀតថ្ងៃទី2ខ្ញុំឃើញទៀតខ្ញុំអត់ដល់ខ្ញុំគួរទេមិនដល់គាត់ដើរមកអត់ដឹងមកពីណាទេតែតម្រូវឲ្យមើលស្ដាប់បងគាត់ដើរមកអញ្ចឹងខ្ញុំឃើញគាត់អញ្ចឹងគាត់ដើរទៅជុំឡាយដែរទៀតជុំឡាយផ្លេក1ហ្នឹងណាជុំផ្លេក1ហើយគាត់នាំខ្ញុំវៀងដើរទៅជុំឡាយផ្លេក3ទៀតជុំឡាយដើមកន្លែងមុនធំដើមកន្លែងហ្នឹងថ្ងៃនោះខ្ញុំប្រាប់ម៉ាក់ខ្ញុំថាម៉ាក់ខ្ញុំឃើញម្នាក់មនុស្សស្រីហ្នឹងដូចឲ្យមួយពីរថ្ងៃជាប់គ្នាណាហើយក៏សួររូរឿងមិនខ្ចសក់គាត់វើយហើយរឿងក្មេងហើយហើយគាត់ឲ្យខ្ញុំឃើញពីនេះនាំខ្ញុំទៅចេះដើរចេះហើយសកម្មភាពដើរលឺសម្រាប់ជើងឯងដើរហើយគាត់ដើរលឿនមែនទែនខ្ញុំដើរតាមគាត់ខ្ញុំងាកមកលើគាត់ដើរដល់មុខបាត់អត់ហោះដាក់ដាក់ដួងដូចក្នុងរឿងដូចប្រួយដីហ៎បងអត់ដើរលឿនដូចក្នុងរឿងចិនហ្នឹងអត់ទេលក្ខណៈថាដាច់ដាល់ដូចវាវុបយ៉ាងហ៎រឿងកធៈកធៈហ៎បាទដាក់អញ្ចឹងហ៎អត់ទេដល់ហើយអាហ្នឹងថ្ងៃទី2ទៅពេលថ្ងៃទី3ខ្ញុំហៅមិត្តភក្តិខ្ញុំហ្មងអឺ3នាក់ចង់ដឹងដាក់តាមមើលហ្មងដាក់តាមទៅដាក់ដូចអ្វីថ្ងៃទី1ខ្ញុំឃើញមិនថ្ងៃទី3ចឹងដូចគ្នាដល់ហើយបាទឃើញតែ3ថ្ងៃដល់ហើយម៉ាក់ខ្ញុំថាអត់ការទេផៃខ្ញុំមានគ្រោះអីចឹងណាដល់ហើយតែសម្រាប់ខ្ញុំគិតថាប្រហែលជាអ្វីដែលគាត់ខូចក៏ចង់ប្រាប់ពីយើងពីចោះយើងជួយចង់ប្រាប់នៅថាអ្វីគាត់ស្លាប់កន្លែងហ្នឹងចង់និយាយចឹងណាបងហើយតែពេលម៉ែរយៈក្រោយមកទៅគេចាប់បានគេអភិវឌ្ឍទៅគេរូរូឈើកន្លែងផ្ទះកាប់ដាក់កន្លែងថាគេឃើញមានសាក់សពឆ្អឹងអីហ្នឹងតែយូរតែគេបានសាវជឿថាមានពូថែមិនកាលឡើងអញ្ចឹងឯងដល់ដល់សម័យគេធ្វើចាស់ធ្វើនៅទេអញ្ចឹងរឿងមួយទៀតបងបាទហើយ
យំរឿងវាមានច្រើនតែរឿងវារៀងខ្លីខ្លីហ្នឹងបាទរឿងមួយទៀតខ្ញុំតែគេនៅទេសនាໃນស្រុកស្អាងហ្នឹងបងបាទដល់ពេលខ្ញុំតែគេទេសនាទៅថ្ងៃមួយហ្នឹងខ្ញុំចូលគេមួយមិត្តភក្តិខ្ញុំគេបើមិនខ្ញុំមួយទឹកមួយទឹកបែរដូចព្រមមនុស្សមកផ្លុំស្លឹកកជាយើងហ្នឹងបាទចាក់ទឹកមួយទៅមកផ្លុំឡើងហៅលកជាហ្មងនេះគេផ្លុំលកជាអូខេមកស្ទុះបាត់ភ្លើងបាត់ភ្លើងគេហ្នឹងសម្អមដល់សុបពេញឲ្យឡើងចុងជើងមកជុំដេកបានទេតែខ្ញុំសុំអំបាច់បច្ចិញទេសនាដល់ថាប្រែប៉ះពោះដល់ឡើងគេចឹងហ្មងបាទពីព្រោះកន្លែងហ្នឹងពីមុនធ្លាប់មានគតិកម្មសោះគាត់គ្រូដូចគ្នាព្រះអង្គលិនតែខ្មៅនេះនាំទៅចាក់គាត់សម្រាប់នៅខាងសុកផ្សាងនេះបើបានមើលព័ត៌មានហ្នឹងបងអត់ដឹងដែរយូរឆ្នាំហើយយូរដែរបងយូរដែរផ្សារព័ត៌មានហ្នឹងគាត់ឆ្លាញ់គ្នាគាត់ឆ្លាញ់គ្នាទៅគាត់ថាខាងព្រោះគាត់ឲ្យមានកូវីដអញ្ចឹងណាហើយគាត់ឲ្យយកចេញតែអត់ព្រមយកចេញទៅក៏បកកាច់តបងក៏សង្សារហ្នឹងនាំទៅលបួងទៅតែតាមផ្លូវទៅខាងវត្តធនមុនហ្នឹងសុកខ្ញុំហ្នឹងសុកស្អាងដល់ពេលចូលទៅលបួងទៅចាក់គ្នាសម្រាប់ឡើងណាគាត់គ្រូបរិញ្ញាបត្រគ្នាគ្រូបរិញ្ញាបត្រអង់គ្លេសហ៎បងតែនេះខ្ញុំសូមហៀមចេញខ្លួនប៉ះពាល់ដល់ខាងនីគីអញ្ចឹងណាប៉ុន្តែបន្ទប់ហ្នឹងគឺបន្ទប់ដែលគាត់ស្លាប់ហ្នឹងបន្ទប់ដែលគេធ្វើហ្នឹងដែលនៅចំមកឡើងម្ដុំដីថាគេនេះអញ្ចឹងណាបងឡើងដីដែលគេធ្វើគិតកម្មហ្នឹងចាំមានតែប៉ុណ្្នឹងឯណាពីមួយរឿងនេះហ្នឹងបងអូនបានឃើញការនៅទូចមែនតើតែការនៅទូចហ្នឹងឃើញចាក់ស្ដែងពិតហ្មងហ្នឹងខ្ញុំដាស់មួយប៉ាខ្ញុំតែប៉ាគាត់ចេះខ្លាចទេបងរឿងទាំងចឹងគឺគាត់ចេះខ្លាចហ្មងបងដល់ហើយជំនាន់ហ្នឹងខ្ញុំចាប់បានថានៅជិះអាជំនាន់ណាខ្ញុំអាទូទូគេប៉ែទេអាសរខ្មៅបងទូសរខ្មៅបាទកាច់ផេះជំនាន់ហ្នឹងខ្ញុំមកផ្ទះខ្ញុំប៉ាខ្ញុំគាត់តមានទូទូទេគាត់ពីច្រើនគាត់តែមើលផ្ទះគេចឹងណាជីកង់ទៅមើលផ្ទះគេដល់ពេលជំនាន់ហ្នឹងខ្ញុំខ្ញុំចាំបានថាជំនាន់រឿងស្ផាន់ម៉ៃរឿងឡានធំអីចឹងជំនាន់ហ្នឹងរឿងអាបើរឿងយាយសាយដល់ហើយក៏គាត់មើលរឿងចិនមើលចប់ហ្នឹងខ្ទង់ម៉ោង9ម៉ោង10ម៉ោង10យប់ហ្នឹងស្ងាត់ហើយសក់ខ្ញុំស្អាងផងគឺគេអស់ហើយហើយខ្ញុំមកមួយប៉ាវិញខ្ញុំដើរក្រោយចឹងប៉ាខ្ញុំគាត់បដាកង់មុខដល់ពេលក៏បដាម្ដងមកទលេមួយនេះសុំទលេស្អាងហ៎ដល់មុខផ្ទះអ៊ីមហ្នឹងគាត់ឃើញរហូតគឺតែម៉ោង10ម្ដងគឺគាត់ឃើញខ្មោចទឹកតែយំខ្មោចទឹកហ្នឹងដឹងណាប៉ុនស្វាខ្ញុំក៏ឃើញបងហោះជប់បងបាទហើយយំក្បាលឡើងទាំងងល់បងអត់មិនសក់ឲ្យក្បាលទាំងងល់ហើយឡើងកតោតៗហ្នឹងយំស្វាមិនចឹងបងហើយទៅពេលដឹងចុះគឺវាឃើញយើងពុះបលុតក្រំចូលតែទៅពេលយើងទៅមើលកន្លែងទឹកដែលវាអង្គុយហ្នឹងស្ទឹកស្លែឡើងខៀវពុះលជាក់មកស្លែខ្ញុំទៅជាក់ស្ដាយមួយប៉ាដូចប៉ាគាត់ចេះខ្លាចទេបាទតែប៉ាប្រាគាត់ដើរយប់គាត់មានកម្បិតគាត់ចឹងណាដូចចាស់ស្នោដាស់ថាដើរអត់មានរបស់របរខ្លួនអត់ចេះខ្លាចទេគាត់ឃើញហ្នឹងហើយប៉ាខ្ញុំម៉ោង10ដល់យប់គាត់មួយទឹកនេះទឹកលេតឯងនេះហើយខ្ញុំគាត់ជួបបើខ្ញុំចុះទៅមើលមួយគាត់ទៅខ្ញុំចង់ដឹងណាស្លែមិនសុកហ្នឹងថាស្ពានចុះមួយទឹកទលេដល់ពេលយើងឃើញខ្មោចទឹកពេលយើងឃើញអញ្ចឹងតែមកទឹកលៀនដល់ពេលឃើញខ្ញុំលោតចុះហើយវាអត់ដែរអត់យើងធ្វើវាតាន់ទេវានៅអង្គុយចង់ស្ពាននឹងកតោតូតហ្នឹងគ្រាប់ប៉ាមគ្រាប់អំពិលពិលវាលុតស្ទួមទឹកបាត់តែតែមើលតែកន្លែងពេលយប់បងពេលយប់ហើយអត់ថ្ងៃវាអត់ដែរឡើងទេណាឡើងតែយប់អត់ទេពេលថ្ងៃអត់ឡើងគេពេលថ្ងៃបង
មានពេលយប់ខ្ញុំថតពឹបដែលថាពេលឬអាចរនប៉ាគាត់គាត់ទីអាពិលនេះក៏ផោះឈូពឹបលោតវាលោតក្រមហ្នឹងទៅចង់ស្ពានខ្ញុំចុះទៅអត់អត់តែប៉ាក៏ចុះមួយទឹកតែខ្ញុំអត់ដល់ចុះអស់ទេតែខ្ញុំឈួលពិលទៅមើលកន្លែងថាអាសកម្មភាពលោតហ្នឹងស្លែហ្មងស្លែហ្មងស្លែឡើងខៀវហ្មងនៅកន្លែងហ្នឹងកន្លែងមានអង្គុយស្លែហ្មងហើយយប់ឡើងតាម10 2 10ឯងគឺវាឡើងមកអង្គុយកតោតតូតចុងស្ពានហ្នឹងហ្មងរត់យប់ជាមួយប៉ាទឹកឃើញរត់យប់ហ្មងតែដល់គេសុំមកខ្លាញ់យូរស្វាមិនអញ្ចឹងចាប់បានមិនអីណាស្វាបងខ្ញុំអ្នកណាថាខ្មោចទឹកមិញអត់ដឹងថាសរុបខ្ញុំគិតថាខ្មោចទឹកគឺចឹងហ្មងបាទតែគេថាតែយើងមិនដឹងថាខ្មោចទឹកយ៉ាងម៉េចណាខ្លះដែរគេហៅថាអរិយទឹកខ្លះថាខ្មោចទឹកមិនដឹងថាដូចគ្នាឬក៏ផ្សេងគ្នាអរិយផ្សេងអរិយផ្សេងបបាលបងថាប៉ាថាខ្មោចទឹកខ្មោចទឹកបាទមិនមែនអរិយទឹកទេតែដូចជាមានឃ្លីបណាមួយនោះមានអ្នកជួបអញ្ចឹងដែរថាខ្មោចទឹកហ្នឹងគឺវាល្អលដូចនេះអញ្ចឹងណាកន្លែងយើងអង្គុយហ្នឹងណាដោយស្លែអញ្ចឹងប៉ុន្តែមានតែប៉ុណ្្នឹងឯណាបាទបងបាទហ្នឹងហើយមកសូនេះមករឿងនេះខ្ញុំអត់សូវខ្លាចខ្មោចប្រមាណទេខ្ញុំខ្លាចអ្នកនាងលំអងពួកគេគាត់បាយឈុតខ្មោចឯងតែបាយមកនឹងថាបាសសក់ឲ្យអង្គុយមកបើកភ្នែកធំធំចាំខ្ញុំទៀតខ្ញុំចង់រត់ម្ដងបាយគ្នាច្រើនខែដល់ចេញមកប្រេងឈុតចឹងហ្មងហើយលោកជំនួសបានឲ្យថតម្នាក់ឯងតាមែនទេបងប្អូនមានអាប់ឥឡូវបងជឿឲ្យបងប្អូនយើងមើលកាមេរ៉ាចាប់ឲ្យចំមើលតើបើថាខ្ញុំជឿថាស្រួលមើលច្បាស់ណាឈុតអញ្ចឹងឲ្យដាក់សក់អញ្ចឹងឲ្យបើកភ្នែកមើលថាខ្ញុំរហូតអញ្ចឹងហើយអ្នកញ៉ៃញ៉ៃតែរៀនខ្មោចបាទដល់អញ្ចឹងដល់ចិត្តមួយជាគិតថាឯងរត់ចោលនាងម្ងងឡើយចឹងឲ្យក្រោយសុំដូរឈុតហ្នឹងឯងរឿងនេះមានរន្ធថតទៅជារឿងកំ្លែងវិញណាបើថាថតនៅស្ទូឌីយោទៅនេះមកថតខាងក្រៅហើយដាក់ឈុតចឹងមកបន្លាចគ្នាទៀតហើយបងធ្លាប់តាមដានរឿងបងរឿងអាបងបងកដាស់រឿងអាមិញហ្នឹងរឿងគេណាដល់ជារឿងមើលរឿងបងហ្នឹងវារាប់ថាខ្លាចដែរណាបាទអ្នកនាងលំអងគាត់មិនដែរថតរឿងល្អជាគេទេគាត់ថតតែរឿងខ្មោចយើងនឹងអាបាទចឹងអរគុណបងប្អូនណាស់ដែលបានចំណាយពេលវេលាជួយចែកលែកនៅសាច់រឿងណាបាទបាទបាទដូច្នេះកម្មវិធីយើងក៏បានឈានចូលមកដល់ទីបញ្ចប់ហើយហើយយើងក៏មិនតិចដល់ម្ចាស់ឧបត្ថម្ភកម្មវិធីផងដែរដែលតែងតែឧបត្ថម្ភនៅកម្មវិធីយើងខ្ញុំនេះជារៀងរាល់សប្តាហ៍ទឹកក្រែធម្មជាតិបាត់ទុំវងពោពេញដោយសារធាតុរ៉ែសំខាន់សំខាន់ការពារសុខភាពឆ្អឹងរក្សាលំនឹងសម្ពាធឈាមនិងកម្រិតជាតិស្ករ pH រហូតដល់ 7.9 ធ្វើឲ្យសុខភាពរហូតក្មេងជាងវ័យពីធម្មជាតិពេលក៏មកព្រៀងដឹកដល់គេហឋានព្រៀងស្មោតាថារដាយរីសតមានទីធ្លាធំទូលាយទឹកជ្រោះធម្មជាតិជ្រលងភ្នំយ៉ាងស្រស់ស្រាយនិងមានកន្លែងកំសាន្តយ៉ាងច្រើនដូចជាកន្លែងបោះតង់ជាប់មាត់ទឹកស្ពានយោលអាងហែលទឹកផ្ទះបឹងគីឡូដាច់ដាច់ពីគ្នាមានផ្ទះវិឡានិងអាងហែលទឹកជាលក្ខណៈ private កញ្ចក់សម្រាប់អង្គុយលេងនិងអាចកុំអាហារបានគ្រប់មុខយ៉ាងឆ្ងាញ់ពិសានិងមានកន្លែងក្មេងលេងយ៉ាងសុខសុវត្ថិភាពទីតាំងនៅលើផ្លូវជាតិលេខ55ស្រុកវាលវែងខេត្តពោធិ៍សាត់នៅជិតព្រំដែនខ្មែរថៃត្រឹមតែ10គីឡូម៉ែត្របាទដូច្នេះខ្ញុំតំណាងឲ្យម្ចាស់ឧបត្ថម្ភកម្មវិធីសូមជូនជាថវិកានេះដល់បងប្អូនបាទអរគុណបាទចង់ជាចុងក្រោយនេះបងអូនមានពាក្យពេចន៍អ្វីផ្ដាំផ្ញើទៅកាន់ទស្សនិកជនដែរបាទអរគុណបងខ្ញុំបាទជាចុងក្រោយខ្ញុំបាទសូមអរគុណដល់ម្ចាស់ឧបត្ថម្ភដូចជាពុកម៉ែបងប្អូនទាំងអស់សូមមើលវីដេអូកម្មវិធីប៉ុស្តិ៍ Detail ធុននេះដោយមានការគិតពិចារណាសូមការខមមិនមួយចំនួនដែលសូមដោយពិចារណាគុំចេះតែខមមិនដែលថាវាយតម្លៃរឿងចេះចុះចេះចុះចឹងគឺភាពច្រើនខ្ញុំឃើញផ្ទាល់បងមិនមែនថាខ្ញុំ
និយាយថាលើកម្មវិធីមែនទេបាទពេលហើយខ្ញុំចង់ឲ្យរីខមិនឲ្យបងប្អូនពួកម៉ែមួយចំនួនដែលគាត់មើលទៅគាត់ជឿឬមិនជឿក៏ដោយបាទចង់ថាឲ្យគាត់ការរីខមិនឲ្យគេការដល់វិភាគដល់ពិចារណាថាតើយើងគួរថាខមមិនបែបណាដែលឲ្យវាសមរម្យជាមនុស្សដែលមានសិទ្ធិវធហ្នឹងបាទខ្ញុំជឿថាមួយចំនួនខ្ញុំឃើញអ្នកខ្លះគាត់ខមមិនមកគឺវាយប្រហារដែលថាជន់ប្លិចបដ້ອຍដល់ពេលហ្នឹងនឹងខ្ញុំសូមមកគាត់ដាស់ទឿនគាត់ពួកគាត់ថាព្យាយាមគិតសារឡើងវិញថានេះគឺជាចៃម្លែងមួយដ៏ល្អសម្រាប់ពួកបងប្អូនមួយចំនួនដែលគាត់ថាអ្នកខ្លះគាត់ជឿខ្លះគាត់មិនជឿបាទអញ្ចឹងចង់ឲ្យគាត់យកអ្វីល្អដល់គាត់គិតសារសារថ្មីអញ្ចឹងណាបងបាទបាទមានតែបងសូមអរគុណបាទអញ្ចឹងអរគុណបងប្អូនសារជាថ្មីបាទបងបាទដូច្នេះកម្មវិធីយើងខ្ញុំក៏សូមបញ្ចប់ត្រឹមនេះចុះប្រសិនបើពុកម៉ែបងប្អូននិយាយលោកតានិងប្រិមិត្តមានសាច់រឿងរន្ធត់ឬក៏ពាក់ព័ន្ធទៅនឹងអាចកម្បាំងនៃជំងឺផ្សេងផ្សេងលោកអ្នកចង់ចែករំលែកតាមរយៈកម្មវិធីរាត្រីរន្ធត់ក៏សូមអញ្ជើញទំនាក់ទំនងមកកាន់ Page ផ្លូវការរបស់ Diamond Media ចុះបាទចាំបើសិនជាបងប្អូនមានផលិតផលឬក៏សេវាកម្មផ្សេងផ្សេងដែលចង់ផ្សព្វផ្សាយសូមកុំភ្លេចតាក់ទងមក Page Diamond Mediaកម្មវិធីយើងខ្ញុំសូមគោរពជូនពរពុកម៉ែបងប្អូននិយាយលោកតានិងប្រិយមិត្តឲ្យជួបតែសំណាងល្អសុខបានល្អគ្រប់គ្នាសម្រាប់ពេលនេះខ្ញុំបាទសេមជំនួសចាស់យើងខ្ញុំលំអងសូមអរគុណសូមជម្រាបលារាត្រីសួស្តី